បាទចឹងស្វាគមន៍អ្នកនាងមកកាន់ចំណុចគោលទី1នៅក្នុងក្រុម B ដែលជា Pool of Death ក្រុមដែលមានឡូធារបស់យើងត្រូវជួបជាមួយនឹង Jack Malaysia Selangor Red Giant ជួបជាមួយនឹង Pro Esports គូទី1វគ្គទី1ជំនួបយ៉ាងច្រើន3វគ្គអ្នកដែលឈ្នះ2វគ្គគឺនឹងទទួលបានជ័យជំនះ អូ Sky 3យកមក Sky Sky 3មុនបាទ emblem ចេញមក ស្បែក emblem មានអ្នកឆ្នៃអត់អត់ទេ link ពាក់វិជាកាត់ cooldown ដដែលយកមកក្រៅជាខប្រកួត nice បាទមានអ្នកឆ្នៃទេតែគាត់មានការផោកចូលវាយកក្លុកយកតែម្ដងអាយ៉ាចង់ចូលវាយយកជាមួយនឹងបៃតងមានការពោកវាយយកទៅលើ first ទៅលើ PP តែយើងក៏មានការសងគេវិញបានដែរពី Felix មកដល់នេះអូពីស្បែយកមកជាមួយចាំងទៅលើ Seka oh my god Kylie មួយដល់មួយតែគេអត់ចំណេញនោះទេ nice លួចអឺភ័យអត់បានហើយបាត់បង់ជីវិតមួយដល់មួយរោមកដល់ចាំងលើហើយផផបើមិនអស់បាត់ហើយព្រោះគេយកផផហើយហើយវាយដាច់ចឹងបាត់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  បាទចឹងយើងក៏ដឹងដូចគ្នាគេទីមទីឲ្យមានជាមួយនឹងចុងវគ្គខណៈពេលដែលយើងវាយវគ្គមួយនេះឲ្យចប់ត្រឹមដើមវគ្គជាមួយថាចប់បានឬក៏មិនបានបាទចំណែកឯថថទី1យើងដាក់សរសេរជួយកាកាកុំបារម្ភដូចគ្នាអឺ100បន្ទូរបស់ហ៊ីរ៉ាកាកាអាស្គៀតាមបណ្ដាទី1វាហ្នឹងគឺវាយណាចឹងវាជាចង់កន្លងរៀងបាក់ហម៉ែមែនតើវាដូចជា Fanny នឹង Link យ៉ាងបានន័យថាបើវាចង់ឲ្យយើងឃើញមិនយើងឃើញបាទព្រោះដោយសារតាមបណ្ដាវាគឺវិញ ចាំងលើ level ស្មើគ្នាហើយមានការចូល បាទមានតែពាក្យសុំទោសតែប៉ុណ្ណោះមក surprise ដើមមកកុំភ្លេចណា EU តារាឆក់ទី2ហើយ skill ទី1គូ down សល់តែ1វិនាទីកន្លះណាឆក់ក៏អស់ម្ល៉េះអាយ៉ាមកលេងដើមវគ្គមានអី EU តារាឆក់ដេកបាទតទី1បែបតកាហៅ map លីងតកាវាយខាងលើដូចគ្នាពីខយលីប៉ុន្តែជាមួយនឹងថថទី1នេះមានការឃើញឈាមតថគេកំពុងទៅលើ PP តែ PP អត់បញ្ហាទេពីបែបែយមានជាមួយនឹង spy ឈាមយើងអាច control តថវិញដូចគ្នាការ trend បោតកាត់ឡើងនេះគ្នាមកណាប៉ុន្តែការលេងនៅដើមវគ្គនេះតម្រូវឲ្យយើងយកជាមួយនឹងបខម្ដងទៀតអាយ៉ាមានការឆក់ពីឆក់ទៅលើយំនេះខ្លួនឯង ultimate អស់បាត់ហើយពីសាមានការផុសទៅលើសារនេះគ្នាពី Stormy Stormy copy ulti របស់បែបែនេះគ្នាយើងត្រូវប្រាប់គ្នានេះខ្លួនឯង Purify មានមួយទៅលើ Golan របស់យើងដែលជា Kuzen Kuzen ថយទៅវិញទី5 4ទៅស្មើជុតត្រីដល់វិញចាំងចាំស៊ី Retry គាត់ហើយគឺបែបែតែការខំបោកវាយជន់ ulti បោកវាយយកជាមួយពីគេបន្ថែមដេញឆក់ដេញឆក់ពីសារនេះរបស់យាយ Stormy បានបានបែរទៅកាន់ Pro Esport អូបាទជាមួយនឹង combo បាញ់បាញ់គឺសឹងតែមិនគួរឲ្យជឿខ្ញុំនឹកអត់ឃើញថា combo នេះគេអាចធ្វើចាញ់ទេជាមួយនឹងការ timing តថលមើល replay តថលឈាមហើយនឹងកោជាមួយ timing ជាមួយគ្នាឆៅមែនទេ ultimate គួចតថលយកបងវ៉ាវ បាទ Pro Esport ទាំងគួចទាំងក្តោបយ៉ែក្លិនក្លៀកនៃស្នេហ៍អាយ៉ាអាយ៉ាអាយ៉ាមក GTMC Pro Team ចង់មកបោកវាយជាមួយគូសែនកុំចូលទៀតចាប់ Purify លុតចេញមកវិញតែយកទី3គូសែនហើយបាត់បង់នៅទេមានការចាយ flick អត់ដែរទេតែឈាមដៃលុតមកក្រោយនៅតែដូចគ្នា4-1ជារឿងធម្មតាទេជាមួយការកាក់ goal បាទអូយតតមិនអត់ដូចតែវិញដែរ ថយពេកដល់មិញ ultimate បាទ ពេលហ្នឹង អាយ៉ារត្រីយកអរត្រីតែការវាយ hero យកជាមួយនឹង kill ទៅលើ Innocent ចាប់ Innocent ចាប់វិញដល់ទេ option 5 very nice ជាមួយនឹង Kai លេងទៅពីរដៅដល់ចេញយកតែម្ដងអាយ៉ារត្រីយកអរត្រីតែការវាយ hero យកជាមួយនឹង kill ទៅលើ Innocent ចាប់ Innocent ចាប់វិញដល់ទេ បើទៅថយលីហើយ បាទអត់បញ្ហាមានជាមួយនឹង Berserker ទីទៀត Half Claw នេះចេញមកជាធីមបន្តបន្ទាប់អា complex សម្ដីដែលលោកគ្រូខេតគាត់និយាយនៅក្នុង podcast របស់ KK 42ណាក្នុង turtle ឬក៏ objective hero ណាដែលខ្ញុំចង់ឲ្យដាច់ hero នោះត្រូវតែដាច់បាទឥឡូវចាំមើលមានការក្លុកមកកាន់បើខំដូចគ្នាយើងលេងតនគេកុំតនមានការប្រែកលានទៀមួយពីស្ទមមានតែឈានតែ1000នេះវាយវិញវាយវាយពីពីម្ដាយនេះម្ដាយម្ដាយម្ដាយតែម្ដាយប្រែកលានទៀដើម្បីអីមានជាងតែម្ដាយនោះទេ Oh my god កំឡៃមួយពេលផៃរមើបាយទេ អឺតែបាត់អូរ៉េងបើអៃរ៉ាប់បាត់អូរ៉េងបើ អូបាទមួយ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 វ៉ាឡែនទីណាឈាម3300អើយប្រែកលាកាត់ឈាម30%ដល់2002រមើបាយងាប់មានអីកើតឡើងលេខមួយមួយលេខមួយមួយខ្ញុំតម្រូវខាង SOG លេខមួយមួយ អូ my god long skill របស់ពេពេ បាទអត់ខ្វល់រមបានដាច់ដាច់ព្រាមខ្ជិបអូត្រី free ពីខយនេះយ៉ាងណាជាមួយការចាក់ ulti បងវិញទៅកាយបាទបាទសកាយនៅនឹងកន្លែងល្អខ្លាំងមែនទែនជាមួយខយនេះហើយមានការយកជាមួយនឹង form mid lane តែអត់អត់ទេធ្វើការសូនវាយខាងក្រោមមកកុំឲ្យគេ farm free ជាមួយនឹងវត្តមានរបស់ Innocent ទៅកាន់ចុងវគ្គ បាទយើងគ្នាពីរ lane ឲ្យជាមួយនឹងគូតែសម្រាប់ការគ្នាពីរ lane mid lane និងខាងក្រោមបន្តតាមធម្មតាបើស្មើគ្នាប៉ុន្តែបើមិនអត់ទាន់ពេញ goal មកទេយើងចង់ឃើញ goal របស់គូតែដែរในការនាំមុខជាមួយនឹងថល2ពីខាងក្រុមកម្ពុជារបស់យើង Pro Sport បែបែបាញ់កុយសោយតែវ៉ាឡែនប្រហែលកន្លះសោយឈាម2400ឆោវាយមួយបែបែម៉ែរ៉ូមើដាំដាច់ដេកបាទស្គីទី2មិនដាច់ម្ដងមកដាច់ដាច់យក បាទបោកវាយទៅលើអ៊ីយកអមនៅទេដាក់ជួយនឹងរោមកមួយចាយអស់ទាំង flick អស់ទាំង skill តែអ្វីគ្រប់យ៉ាងប៉ែនហ្វមក៏មិនជាប់បែបបែដើមសូនដែរមានការគប់អាទីហ៊ានមកដែរទេអ៊ីយ៉ាហ៊ានមក free kick លើ Innocent អូមួយមួយតែមួយចាច់ស្បែកឈាមជួយគ្នាមានការវាយពីក្រោយពី Stormy ទៅការចាប់ជើងមកវាយដាក់ជាមួយនឹងសារមួយនៅនឹងកន្លែងតែជាមួយនឹង Kuzen ដកថយតពេលវេលាបាត់បង់2រ៉ូដូជាមួយនឹងពណ៌មួយនិងមួយ hero តែធៀវហ្នឹងគេការតូធៀវអឺមាញ់មិញដោយសារតែហ៊ីរ៉ារ៉ាគេមកដល់3នាក់គូតែ9អូ level 9តាពីកាមេរ៉ាមែនសួរថា level 9 level 9មែនចុចឲ្យមើលបង បាទ Felix អត់អត់បញ្ហាអូដាច់ពី level ដាច់ Dimitri 150ហើយដែលយើងត្រូវ mention កាកាមាន2ចំណុចទី1 Coily មាន 4K កំពុងគេ shut down ឲ្យបានឯសោះទី2 Moskov តែជា hero ដែលធ្វើឲ្យរិចិនកម្ពុជារបស់យើងពិបាកនៅក្នុងការវាយចុងវគ្គហើយក៏ជាអ្វីដែលសកាយនិយាយមិញកាកាគេថាយើងមកមាន play style ហ្នឹងគេគិតថានៅពេលដែលយើងបុកហើយអស់ចតុលនៅពេលដែលរត់ទៅវិញហើយគេយក Moskov ដើម្បី secure នៅពេលដែលយើងថយក្រោយមិនចឹងហើយចឹងឥឡូវជាមួយថ្ងៃនេះ Moskov នេះនឹងធ្វើឲ្យយើងមានរូបភាពដដែលទៀតដែរទេឬមួយក៏ Pro Esport ជាក្រុមដែលមានបទពិសោធន៍ចាំភាសាអាចលេងជាមួយ Moskov នេះបានចាំមើលឃើញយំ Oh my god អានេះចាប់យំវាយនៅកន្លែងនេះគ្នាចកាវាយជាមួយក្រោមវាយទៅលើយំដេញជាមួយនឹងខ្សែក្បាត់ការពាររបស់ Selangor Red Giant ចេញទាំងពីរហាក់ក្រោយលេងណៃសៀ លេក បាទគួចបានគួចបានផ្ទះហ្មងអាយ៉ាមួយមួយអូខេយដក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 តោះ យកវិញ បាទខយលីស៊ីតាប់អស់មើលល្មែលដាច់2 3ល្មែលបាទដាច់3ល្មែលលោកដាច់3ល្មែលលោកដាច់3ល្មែលលោកបុកអាយ៉ា hello ចាក់មួយប្រែន វ៉ូ look at that បាទចាប់ឡងជាង Midland មានមានអារម្មណ៍ថាគេបកភាពតាមញ៉ាំនៅ Midland ខ្លាំងមែនតើគាត់ទី បាទអត់ខ្វល់សាកុយឆក់រហូតដាក់ដល់ស្គីទី2ចប់ប៉ាស៊ីវឆក់មកជីវិតបាទស្គីទី1 cool down 20នាទីកន្លះអីយូតាស្គីទី1 cool down 8នាទីចប់ប៉ាស៊ីវស្គីទី1 cool down 20នាទីកន្លះឆក់មកជីវិតឆក់តអមណានេះចោឆក់ចោឆក់បាទអត់ខ្វល់ចូលឆក់ចូលឆក់ប៉ុន្តែយំនៅចាំលេងនេះគ្នាមកយំគេមកយំគេប៉ែប៉ែសស្បែឈាមគេផុកប៉ែប៉ែបានច្រើនជាងសាផុកគេនេះគ្នាសាមកយើងមិន one shot ប៉ែប៉ែស្រាប់ចិត្តបើទី fight ទៅកំពុងនេះគ្នាបងដែរប៉ុន្តែហ៊ីរ៉ារ៉ារបស់សេកាយចាំអាប់លយមានការចាក់មួយធ្វើការដកថយមកវិញនេះគ្នាពីក្រោយលេចាំលេងឡចាំលេងឡ គេណយទៅពេលឲ្យខល បាទ ចង់ទឹកក្រុមហើយ លេងឡតបាទ ពេលទុកត្រែតខាងក្រៅផ្ដាច់ទេតែមានអារម្មណ៍ថាគេព្យាយាមអូបបន្លាយពេលវេលាដើម្បីឲ្យ Innocent Farm មុនអត់ដាច់តែត្រែតក្រុម ប៉ែប៉ែមិនត្រឹមតែអត់ខទៅទៀតនោះទេប៉ែប៉ែនៅតែបន្តបើកបែបដល់ហ៊ីរ៉ារ៉ាយើងអាច fast slot បានគូសែនហ៊ីរ៉ារ៉ារបស់សកាយក្នុងដៃប៉ែប៉ែចង់ឥឡូវទៅចង់ឥឡូវដាច់ចាំមើលបើមកល្បែពីការចាយ flick មួយពីរសាយើងអត់ flick គេអត់ flick នេះគ្នារវាងមេកុលមេ Innocent ចាំ SOD មក បាទគេចាំ SOD មកពីក្រៅនេះគ្នាមានការផែកលានទៀតពីវត្តមានរបស់ Felix 5 stack រះមកគ្រប់គ្នានេះឃើញអូសកាយត្រីបានដល់តាមការរះខៀលចូលជាមួយ Hero ដល់ជាមួយការចាត់ពីនៅក្នុងពីប៉ែពី Felix មួយខៀលអត់មាន10ខៀលដែរទេមិនមាន10ខៀល Lord Secure ទៅកាន់ Selangor Red Giant បាទជាមួយនឹង Team Fight 4 5ណា ខាងក្រោម បាទមួយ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 4បាទ អូទីមែនបាញ់បាញ់យើងរីអត់ឆ្កេះគេចេះកាប់ Invincible ហើយ Retri មិញពីសកាបាទចាប់សកាយដែរមិញ បាទ អត់អី តែនិយាយហ្នឹង Hero Hirara ហ្នឹងចំណុចខ្សោយតិចជាងនៅក្នុងមេតានេះវា Invincible ច្រើនដាក់ក៏ឆ្ងាយ skill cool down លឿនបាទមួយមួយជាមួយនឹង Coily ធ្វើការចាក់វាយយកទៅលើក្រាមនេះគ្នាយ៉ាងណាមានការវាយ Lord ក៏ចោលដែលជា Lord ទី1បុកវាយយកទៅលើក្រាមក្រាមតាមនេះក្បីគេអាចវាយក្រាម all in បានទេខណៈពេលដែលមេរបស់យើងជាមេ one shot នេះគ្នាចូលជាមួយនឹងយំ Coily មួយមួយអត់មែនអញនឹងមានធ្វើការនេះតាមវាយទៅលើយំសម្រាប់ចុងក្រោយ Coily សម្រាប់ចំតាមតែ Hero របស់សកាយជួបស្ដាយតែសាការដល់ទៅចេញមកនេះគ្នាគូតែក៏ជួយតែចាប់សកាយសែកាយទៅជាតម្លៃទៅប្រាកឡាផ្ទះដែលទៅលើគីហ្វេលិកលុតចាក់បុកវាយទៅពីស្តេកមួយស្តេកចុងក្រោយអស់ជាមួយ skill តាម skill ទី2ទៅជាម្ដាយរមិនបាន5ស្តេកនោះទេពីហ្វេលិកបាទអូយមកមកអាទីមួយអាទីមួយខូចតាមជាប់ពងវាយដាច់បាត់ហើយបាត់បង់ពីរគៀទៅលើ Coily អូយ shut down Coily បាត់បង់សាក៏ដូចជាប៉ែប៉ែ3រក្នុងពេលតែមួយ យើង split គ្នាពេកមិញ បាទ យើង split គ្នាពេកមួយមួយសិនមួយមួយសិនអឺគោស្ទីងស្មើគ្នាបាត់ហើយត្រង់12នាទីនឹងមានជាមួយនឹង skill ត្រែត Innocent មានទេណា Innocent ចាប់តាមវាឡៃធំហ្នឹង បាទ Innocent អាចយកពីណាច្រើន បាទអឺ potential ទៅកាន់ចុងវគ្គយើងពិតជាជឿថា Moscow វាជារ៉ូតដែលធំជាងគេនៅក្នុងវគ្គនេះបើសិនយើងតាមដែរទៅតាមមួយ Melisa ប៉ុន្តែជំនឿថាតើឱកាសលេខដើមវគ្គនេះសម្រាប់យើងនៅឡទី2អាចយកបានប៉ុណ្ណានេះគ្នាបាទគឺជាការ make play ពី Coily មកវិញនេះគ្នាមកដែរបាទមួយមួយមានការចាក់ចោលយករបស់ខៀវកាយ RT តែខាងក្រោយយំអាណយយកមែនតើបោកវាយយំអត់ឈឺនេះគ្នាអស់ RT បាត់ Coily Coily រត់មិនរួចទេបាទ recall យកដល់ពីយំស្ដាច់ឌឺបាទតាំងពីយំយំគាត់ស្ដាច់ call បាទចូលដល់នាទីទី11ចូលនាទីទី12 Lord ចេញ40វិនាទីទៀតព្រោះមិញពីយើង lead គេ 2K ឥឡូវគេ lead យើង 2K វិញជាមួយនឹងការ swing ទៅការកាត់ដងទៅដល់ Coily ឥឡូវ Coily គឺ4 2 3ហើយអូក្រាមបានខ្លាំងដែរ បងវាយក្រាមមិនមែនជាជំរឿល្អនោះទេអាយ៉ាយ៉ាអូឌៀនខែមអីណាណីទៀតអីយ៉ាអសយគេមើលឃើញ មកឃើញអីប្លើបាទបាទជាមួយនឹង Lord ចេញមកហើយយើងត្រូវការ set up តែ Coily អត់មានជាមួយនឹង pop pop ទេ Coily មួយមួយ ចាំមើលគូសែន carry ចង់វគ្គត្រឹមវគ្គនេះបានដែរទេព្រោះដោយសារតែ damage របស់ Moscow ចាប់ដើមមានច្រើនគ្នាយើងចង់ទៅឆាយឈាម Lord ឈាម Lord ឃើញតែ30%វាយ Urena នេះមួយវាយចង់ទៅនោះទេ EU តាឆក់ក៏ចង់ទៅនេះគ្នាអស់ឈាម30%ក្រាមនៅ soft flick តែអស់ជាមួយនឹង ultimate គេនៅតែទិញពេលវេលាបន្តទៀតនឹងអូយើងចូលទៅវាយនៅខាងមុខដូចគ្នាផងដែរបាទមានការចូលជាវាយយកទៅ Lord គ្នាបាទ Felix អើយធ្វើមួយរឿងមកលោក Moscow គេ split ពុកផ្ទះហើយគេយកមកខំទៀតការយើងកាន់តែចំណាយពេលវេលាញៀមខ្ញុំមិនចូលគេកាន់តែចំណេញបាត់បង់វត្តមានបាត់វត្តមាន hero គេដល់ទៅ2 3អូពីអឺគូសែនគូសែនអាចអាច farm លើបានទេគូសែន farm លើគេបកវាយ4ទៅ5អូអត់មានវត្តមានរបស់គូសែនតែដល់សេងសេងទៅដល់ថៃមកវិញសាច់ខ្លួនឯងបែបែចាយជីវិតដើម្បីការពារគ្នាជាមួយនឹង Felix ខាងក្រោយបាត់បង់ជាមួយនឹងសាវហើយក្រៅពេលខាងមកវាការវាយបដោជាមួយនឹង Felix នេះគ្នាបណ្ដា Innocent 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 កុំទេកុំទីចូលមកដល់ Innocent ទេ Innocent free ដើម្បីគូសែនជាមួយនឹង Innocent វាយមកដល់ Innocent ដល់ដែរក្រៅពេលខយលីបានដល់ថយគ្មាន ulti អត់មាន damage បានតាមតែឆោមើលពីចម្ងាយ បាទអីដាច់2នាក់បាទមីត្រូនៅលេខបាទបាទសាននៅត្រូវការ ultimate វាយក្រាមទៅខ្ជិបមកវាយក្នុងផ្ទះវាយខុសទៀតបាទបាទទៅទេក្រាមដាច់សូនបាទប៉យខៀនដាច់សូនអាទី2ហើយលេធ្វើការចូលមកមេប្រេចូលទៅដល់បងវាយទៅដល់សេងសេងរីត្រីអត់ឈ្នះទេ1ទៅ1ទៅ4គេច្បាស់ជាមួយសាមីចាំវាយ1ទៅ2ជាមួយខយលីវាយដល់យកទៅសិកាយអូ my g រត់ទៅ វិញមេក្លេកន្លែងវិញ បាទ អូ my god ចូលចឹងដកបានតែមិញនេះបាទ យ៉ាដកបានតែគាត់ដកចាក់ដាច់មួយហើយក៏ចង់វាយទៀតព្រោះមិញបើសិនមានមកកបាត់ទៀតចាក់ដាច់ពីរនាក់ចាក់ដាច់ពីរនាក់អត់ដាច់ goal យើងបាក់លេងហើយយើងពាក់នេះយើងត្រូវបដាច់ innocent សំខាន់ទៅក្រាម front line យកមានតែមេវាយក្រាមបើថាយើងជាហេតុគេពាក់ បាទជាមួយធីមក្រាមឆ្នៃណាជាមួយធីមក្រាមឆ្នៃណាសើសភៅសិនអីបាទយូរេណានេះមិនធម្មតាទេវគ្គទី1នេះផ្អែមតិចហើយមួយយូរេណាគឺវាយអត់ទៅយកបណ្ដោយមានដៃយូតាណាបាទណាមួយ Golan យី make magic ដូចគ្នាបាទហើយលេខ72អូខេបាទមានការវាយយកទៅលើប៉មមកវាយបន្តទៀតទៅលើក្រាមខាងទេវាយទៅលើក្រាមអត់ដាច់ទេពីនោះសិន free ដើម្បីបន្តទៀតសកាយចូលមកកាប់តែពីរដាវធ្វើការដកថយទៅវិញគ្នាឡតដល់ចូលដល់ទៀតទៅដល់ដល់ចន្លោះទី2កាប់វាយយកទៅបែបែបែចាយអាទីទៀតដល់សេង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 យកមកសេកាយមួយតែបណ្ដោះបាត់បងបីប៉មភ្លាមភ្លាម Felix ចាប់អស់មកក្នុងមានមកនោះទេបាត់បង Felix បាត់ហើយចូលចាប់បណ្ដោយវិញនេះខ្ញុំដែរគូសែនមានអាទីដល់ទេអត់មានអាទីនេះគ្នាមានការតែយកពី Stormy ទីមេតែជាមួយនឹងក្រាមបានសម្រាប់ប៉ុន្តែវាយដល់ Innocent លេងមួយមានការខ្ចប់ flick ពីយំតែយំវាយយកតែមានការវាយជាមួយនឹង Minion មួយចុងក្រោយសិនដើម្បី clear យកស្មើពី Coily និង Kuzen 3ទៅនឹង3ខណៈពេលដែល SOG មិនទាន់ដកថយបែបែសម្រាប់ចិត្តបើគ្នាបានវាយនេះគ្នាខាមកទេលូតវាយដល់បែបែដូចជាលងដកថយមកបាត់ផ្ទះទៅ 13 second កាតពី Felix 18វិនាទីពីសាអត់អីយើងលេងមួយមួយនៅតុខាយើងបាក់ចូលដល់ Innocent ដែរព្រោះ link ហើយនឹង ឈប់មួយស្មើទៅ Innocent តែដល់ Innocent មាន Winner ឆ្លចាំវាយទេពី Coily អើយអើយសមដៃពីនឹងដាច់តែយកបានយកមកបាត់ពីនេះខ្ញុំអត់ដែរយកបានយកមកខៀលដែរទេមួយខៀលទៅលើយកនេះគ្នា អស់ជីវិតយើងចាំតែបាទអស់ជីវិតមួយក្នុងមួយឡតនេះយើងអាចមាន200បូកវាយរោមមើលបានបើសិនយើងមានជីវិត online បែបហ្នឹងបាទ Coily គឺបន្ថយមែនទែនឆែននៃការបន្ថយរបស់ Coily គឺជារឿងមួយដែលគ្រោះថ្នាក់បំផុតតែប៊ីនឹង make play ម្ដងម្ដងដែរពីរបស់គាត់ខ្ញុំបែរនឹងបន្តឡើងពីឥឡូវហ្នឹង Harad full item ណា Harad 5 item ពេញខ្ជិបវាយធ្វើឲ្យចំណេញគ្នាក្នុងការវាយល្អរត់ដល់ sing sing នេះក្នុងដែរទៅការដកថយ sing sing prime ចាប់ជាប់ stand គណៈពេលដែលបែបបែបបើ spell ឈាមចាយទាំង ulti អស់ໄວគ្រប់យ៉ាងមើល ulti របស់ Innocent មែនតើណាមួយមួយ អូតូម៉ាតអឺពេលពេលមានជាមួយនឹងម៉ូតលហើយគ្នាយើងអត់មានតែគេឆាត់ទីមិនចាញ់នៅអត់ចេញអាយខំទេមិនចាញ់ឯខំនៅ នៅ ទីហប ចំស្រាប់នឹងលុបឲ្យជើងមែនបាទ អត់ដឹងដែរ អត់អត់អត់5 item ទៅបាទ retreat នឹងមានពណ៌តា5 item ហ្នឹង អូខេគិតថា map អូមើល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 យំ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 មកពីក្រោយ ខ្ញុំចាំមកពីក្រោយមានការ OP SRG ចាប់ម៉ែបាន5នាក់សារឆោតអ៊ូមិនពីក្រោយនេះខ្ញុំដែរតែដើរស៊ីងស៊ីងចាប់តែមកនេះខ្ញុំដែរ Felix បាត់បង់មុនគេដោយសារយកមកពីក្រោយគេដាក់ដៃទៅចាប់បានជាមួយសារមួយទៀតរត់លែងរួចហើយប៉ែប៉ែអើយពួនដេញវាយមួយជួយប៉ែប៉ែអងសល់តែ2នាក់ទប់ទៀតតែម្ដងបាត់បង់ទាំងអស់តែម្ដងដោយសារតែដេញជាមួយនឹងយំមិនឈ្នះបាទតែមកជាតែម្ដងបាត់បង់ប៉ែប៉ែពីពីនៅនឹងកន្លែងបាទអង្គខំតទៅជាមួយនឹង5តនឹង1មានចូល2វ៉ែវដំណើរគ្នាតែម្ដង បាទខ្ញុំក៏នឹង sacrifice ដើម្បីយកជាមួយនឹងប្រទេសនេះបាទតែ Coily RT អានេះពេញក្នុងពី3វិនាទីដែរទេអត់ពេញទេមានការវាយផ្ទះ free គូសែនតែពីរដាវទៅម្ដងពីផ្លាត់ទៅរបស់ Hirara វាយផ្ទះ free ចេញជំនះវគ្គទី1ក៏បានទៅលើ Selangor Red Giant។